ចាសសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កម្មការវីដេអូឃ្លីបរបស់នាងខ្ញុំហើយថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនដំណឹងបងប្អូនមួយតាក់ទងនឹងអាយដលកញ្ញាហិនចាន់នីរតដំណឹងនោះគឺតាក់ទងនឹង TikTok របស់កញ្ញាហើយទី2នោះគឺសូមជម្រាបពីសកម្មភាពដល់បងប្អូនទាំងអស់គ្នាថាកញ្ញាហិនចាន់នីរតបានធ្វើអ្វីខ្លះនៅកំឡុងពេលបងខ្ញុំបន្ធំនេះចឹងសូមបងប្អូនតាមដានព័ត៌មានលម្អិតជាមួយនាងខ្ញុំទាំងអស់គ្នា ចាកាលពីពីរថ្ងៃកន្លងផុតទៅយោងតាមគេហទំព័រ Facebook របស់កញ្ញាហិនចាន់នីរតបានបង្ហោះសារមួយដែលជាតំណឹងដល់ហ្វេនៗដែលសរសេរថានេះជា TikTok របស់ខ្ញុំតែមួយគត់រាល់ការដាក់ឈ្មោះដូចខ្ញុំក្នុងន័យបន្លំយកប្រើប្រាស់ក្នុងន័យអាក្រក់ណាមួយសូមមិនទទួលខុសត្រូវ Follow ម្នាក់មួយផង Thank you ចានេះគឺជា TikTok ផ្លូវការរបស់កញ្ញាហិនចាន់នីរតហើយសូមហ្វេនៗចាមេត្តាជ្រាប ហើយសម្រាប់សកម្មភាពក្នុងកំឡុងពេលបន់ភ្ជុំវិញចាសម្រាប់សកម្មភាពរបស់កញ្ញាហិនចាន់នីរតក្នុងកំឡុងពេលបន់ភ្ជុំបិណ្ឌនេះកញ្ញាបានបង្ហោះរូបភាពដែលអមជាមួយសារបែបនេះថាសុខសប្បាយតាមផ្លូវណាបងប្អូនសុវត្ថិភាពក្នុងការធ្វើដំណើរទាំងអស់គ្នាសម្រាប់ចាកញ្ញាហិនចាន់នីរតគឺ ថ្ងៃនេះធ្វើការធម្មតាសូមរីករាយថ្ងៃភ្ជុំបិណ្ឌអញ្ចឹងមានន័យថាសម្រាប់សកម្មភាពរបស់កញ្ញាហិនចាន់នីរតគឺកញ្ញាពិតជាមមាញឹកនឹងការងារណាស់ហើយក៏មានមុខចំនួនរបស់ខ្លួនផងដែរប៉ុន្តែបើទោះជាយ៉ាងណាក៏កញ្ញាឆ្លៀតចាឱកាសក៏ដូចជាឆ្លៀតពេលជូនពរបងប្អូនទាំងអស់គ្នាដើម្បីឲ្យមានចាសុខសុវត្ថិភាពក៏ដូចជាសប្បាយរីករាយហើយចាជូនទៅកាន់ហ្វេនៗទាំងអស់គ្នាផងដែរហើយនេះគឺជាទស្សនៈភាពកញ្ញា